ឡូវវាអត់ច្រើនយកអាប្រយោគពីមុខមកដាក់កុំហ្នឹងណាច្រើនតែជឿលើគ្រូទាយឃើញទេជឿលើការរំដោះគ្រោះជឿលើកម្ពីជឿលើសបិនមិត្តក្រៃចាក់ឆ្នោតទៅអីចឹងប៉ុន្តែអត់សូវដាក់កុំពីមុខឡើយអាត្មាថ្ងៃនេះយកកុំហ្នឹងមកដាក់ពីមុខមកចឹងកុំទី1ចាំស្រាប់កុំជឿគ្រូទាយពេកទាយយូរហើយនៅតែទាយឲ្យដែរបានន័យថាបើគាត់ទាយត្រូវយើងគាត់ប្រកាសជាទាយត្រូវខ្លួនគាត់ដែរមែនទេខ្ញុំណោះហើយលោកគ្រូទាយទាំងអស់មិនដែលបានឡើងអុកញ៉ាមួយទេព្រោះអាជីពគាត់នៅតែទាយអញ្ចឹងហើយពុទ្ធជាអង្គម្ចាស់អាត្មាប្រាប់ញោមណាកុំថាអាត្មាហ្នឹងចេះចុះមកបង្អាក់ញោមមិនឲ្យទៅជឿគ្រូទាយពុទ្ធជាអង្គម្ចាស់ព្រះអង្គត្រាស់ថាកុំជឿដោយអាងលើគេទាយព្រះអង្គថាអញ្ចឹងព្រោះអ្នកទាយមិនអាចទាយវាសនាយើងក្រៅពីយើងអ្នកកំណត់ខ្លួនយើងទេមែនទេញោមណោះឥឡូវបើមិនជឿញោមទៅដល់ឲ្យគេទាយអត់មានអីសោះញោមរាល់ថ្ងៃសប្បាយរាល់ថ្ងៃសាឲ្យទាយមកបងគេទាយត្រូវទៀតឡើយទាយបាយអតៈបាក់អតេះបបោមាត់ស្បេសស៊ីជ្រក់ស្ពៃហើមពោះប្រប៉ិនស្ពករត់មកជាប់ក្រោមស្ពានលៀនអាចស្ពឹមវាយចុះវាយឡើងតាមមើលទៅលៀបចិត្តដល់គេមើលមុខយើងអាញោមតាមពីឆ្ងាយទៅហើយលៀបចិត្តដល់ខែក្រោយហេងសុយលក់ដីដាច់ណាឯងពងចង់លក់ដីស្រាប់ដាក់អញ្ចឹងអហ្មងទាយទាយមួយទៀតគ្រាន់តែញាក់ទៅត្រិនទៅត្រឹមខ្មោចចូលទាយយកហ្មងឯងអត់អីសោះគេតាំងដូចគ្រោះធំក្នុងគ្រួសារមានអាណាមួយគ្រោះចាប់ដើមភ័យហ្មងបើគេថាអញ្ចឹងភ័យភ័យភ័យអញ្ចឹងដល់ស្រោចទឹកចេញគេថាអញ្ចឹងដល់ស្រោចទឹកចេញហើយស្រោចហ្នឹងកុំមុនលោកតែមុនលោកអត់ប្រកែទេស្រោចត្រឹមខ្ញុំបានប្រកែលោកអត់ដដែលណាញោមណាណាញោមណាហេបើគេគេថាត្រូវស្រោចទឹកចេញមុនលោកប៉ាឡោមកហ្នឹងគេលោកគ្រាន់ខ្លះហ្នឹងប៉ុន្តែដល់ថាស្រោចទឹកចេញស្រោចត្រឹមគាត់ហ្នឹងអត់ទៀតដែរប៉ុន្តែនេះព្រះអង្គអ្នកផ្ដាំណាកុំជឿលើការទាញពេកជោគវាសនារបស់យើងមិនសម្រេចទៅលើកិច្ចកឲ្យទេញោមសំបីតែគ្រូដែលទីខ្លួនឯងហ្នឹងណាទាយឲ្យយើងហ្នឹងគាត់ទាយខ្លួនឯងអត់ត្រូវទេជឿអត់ញោមបើគាត់ទាយខ្លួនឯងត្រូវម្លោះគាត់ប្រហែលជាដឹងថាថ្ងៃមុខគាត់ត្រូវធ្វើអីថ្ងៃស្អែកត្រូវមានអីកើតឡើងអ្នកដែលអាចមើលឃើញថ្ងៃអនាគតមានតែព្រះអរហន្តទេណាញោមពួកព្រះអរហន្តដែលលោកសម្រេចអភិញ្ញា6ជាពិសេសលោកកំណត់ដឹងចិត្តអ្នកដតីត្រង់ដែលថាចតោបបាតញ្ញាណញាណកំណត់ដឹងចិត្តអ្នកដតីព្រះអរហន្តបាទដោយពុទ្ធជាដើមពុទ្ធគ្រាន់តែញោមដើរចូលមកដល់វត្តព្រះអង្គដឹងតែញោមគិតអីហើយដោយតែព្រាហ្មណ៍ម្នាក់នោះគាត់ប្រុងទៅសួរប្រស្នាពុទ្ធជាអង្គម្ចាស់មកដល់គ្រាន់តែលើគេថាពុទ្ធហ្នឹងមនុស្សកអើតកតមមនុស្សឆ្មើងណាពុទ្ធហ្នឹងហើយចាំមើលយើងចាស់អញ្ចឹងចាំមើលលោកពុទ្ធហ្នឹងធ្វើអភិវន្តនកិច្ចគោរពយើងឬក៏អត់ចាំមើលបើអត់ទេប្រកាសជាឆ្មើងហើយចូលទៅដល់វត្តចេតពុនដើរពើងទ្រូងហ្មងណាញោមដើរលយហ្មងណាញោមអើយញោមស្គាល់របៀបដើរលយហ៎ដើរលយហ្មងសួរឯណាគាត់ព្រះពុទ្ធនឹងប្រកាសគាត់នៅឯណាគេប្រាប់ថាណោះឯណោះដើរទៅមានអីព្រះអង្គដឹងតែព្រាមនឹងមកហើយមកគង់ចាំនៅមុខគាត់ហ្នឹងហើយបើសិនជាពេលហ្នឹងព្រាមនឹងគិតណាបើសិនថ្ងៃនេះសមណៈគោដំមិននិយាយរកអញមុនអញមិននិយាយចាំមើលមើលមនុស្សអាយុប៉ុណ្ណឹងអញចាស់ទៅហើយបើអញនិយាយមុនថោកគាត់ថាចឹងមានឯណាព្រះអង្គដឹងមានអ្នករបស់ព្រាមហ្នឹងណាញោមព្រះអង្គដឹងតែទៀមទាឲ្យលោកគោរពមុនហើយមកទៅនោះអញ្ចឹងព្រះអង្គខណៈទៅដល់ព្រះអង្គត្រាស់ថាមនាលព្រាមអ្នកមកដោយប្រយោជន៍អ្វីចូលញ៉ាំងប្រយោជន៍នោះឲ្យសម្រេចចោះចង់បានន័យថាអ្នកឯងមកចង់សួរអីសួរហ្នឹងចោះអញ្ចឹងរៀនទុំបន្តិចអត់មានអ្នកណាថាឆ្មើងលោកមិនឆ្មើងឯណាហើយដឹងឯងមករកអីទៀតនេះឃើញទេញោមព្រះអង្គលោកសន្តានារឿងរ៉ាវដែលព្រាមនឹងសួរទៅយូរទៅព្រាមស្លូតហ្មងញោមព្រោះអីព្រោះដឹងចិត្តរបស់អ្នកដឹងស្រេចទៅហើយដែលលោកមានចតោបបាតញ្ញាណកំណត់ដឹងចិត្តអ្នកដទៃមួយទៀតព្រះអរហន្តលោកមានទឹកប្រសោតៈសោតៈប្រែតែម៉េចញោមសាជាប្រែតែម៉េចសោតៈប្រែតែម៉េចព្រះរតយោសោតៈប្រែតែតិចមែនទេញោមណាណាញោមណាសោតៈតិចបើសុតតៈស្ដាប់តិចច្រឡំសុតតៈហ្នឹងសសោតសុតតៈប្រែតែស្ដាប់សោតៈប្រែតែតិចសសោមួយសសោលឺទេញោមញោមហ្នឹងហើយតិចញោមតិចចឹងទឹកប្រសោតហ្នឹងណាបានន័យថាតិចទឹកពុទ្ធគង់នៅឯណាក៏ព្រះអង្គឮគេនិយាយរឿងអីដែរឲ្យតែព្រះអង្គចាប់អារម្មណ៍ទៅលើបុគ្គលមួយហ្នឹង ឧទាហរណ៍ថាអាត្មាចាប់អារម្មណ៍លើលោកអាចារ្យទួនហៃអញ្ចឹងអាត្មាអ្នកសម្រេចសោតា